Make sure. Making sure. make sure make sure យើងអាចបកប្រែឃ្លានេះបាន3អត្ថន័យអត្ថន័យទី1គឺបញ្ជាក់ឬស្វែងយល់អំពីអ្វីមួយឬប្រកាសអំពីអ្វីមួយថាពិតឬមិនពិតឧទាហរណ៍ I'm just checking in on you to make sure you're really okay មានន័យថាខ្ញុំគ្រាន់តែតាក់ទងឬមកលេងឬមកមើលអ្នកដើម្បីបញ្ជាក់ថាអ្នកឯងពិតជាមានអីមែនន័យទី2របស់វាគឺធ្វើឲ្យអ្វីមួយកើតឡើងមែនទែនជាក់ស្ដែងឬពិតប្រាកដ For example my parents made sure that I had a good education so I could get a well-paid job មានន័យថាឪពុកម្ដាយរបស់ខ្ញុំបានធ្វើឲ្យប្រាកដថាខ្ញុំបានមានការអប់រំឬការសិក្សាល្អដូច្នេះខ្ញុំអាចទទួលបានការងារដែលមានប្រាក់ខែល្អឬច្រើនយើងអាចប្រើឃ្លានេះដើម្បីប្រាប់នរណាម្នាក់ឲ្យធ្វើអ្វីមួយដោយយកចិត្តទុកដាក់ឬដូចយើងប្រាប់ឬកុំភ្លេចធ្វើអ្វីមួយហើយគេត្រូវប្រាកដថាអ្វីដែលយើងប្រាប់គេឲ្យធ្វើគឺកើតឡើងមែនទែនឧទាហរណ៍ make sure to get some food when you finish work មានន័យថាកុំភ្លេចទិញអាហារខ្លះៗពេលអ្នកបញ្ចប់ការងារណា Make sure. Make sure. Make sure. Make sure she. Make sure. Just making sure. Making sure.